បាទសួស្តីបាទចឹងថ្ងៃនេះយើងមកជួបជាមួយនឹងវិផលរូមនេះបាទដែលឈ្មោះថាសូវជែលអញ្ចឹងយើងមកធ្វើតេស្តជាមួយនឹងបងប្រុសម្នាក់ដែលគាត់មានស្បែកអត់សូវភ្លឺរលោងបាទអញ្ចឹងយើងតេស្តដើម្បីឲ្យស្បែករបស់គាត់មានភាពភ្លឺរលោងបាទអញ្ចឹងសម្រាប់សាប៊ូសូវជែលនេះគឺមិនត្រឹមតែធ្វើឲ្យស្បែករបស់យើងមានភាពភ្លឺរលោងទេគឺជួយកាត់បន្ថយភាពជ្រុះសក់បាទហើយនឹងកាត់បន្ថយបញ្ហាអង្គេទាំងអង្គេស្ងួតនិងអង្គេសើមជាពិសេសអ្នកដែលមានបញ្ហាមុនខ្នងបាទអាចដកជាមួយនឹងសាប៊ូនេះគឺបាទមានប្រសិទ្ធភាពតែម្ដងបាទអញ្ចឹងឥឡូវកុំឲ្យខាតពេលវេលាយូរបាទយើងទៅតែម្ដងបាទចុងទីនេះគឺយើងចំបាច់ទៅលើដៃរបស់គាត់បាទហើយយើងធ្វើការញីបាទញីទៅលើដៃរបស់គាត់បាទចាំដែរបាទរយៈពេលប្រហែលបាទស្បែកប្រព័ន្ធមានភាពព្រឺរលោងបាទសាប៊ូនេះមានធាតុផ្សំពី collagen ដែលធ្វើឲ្យស្បែករបស់យើងមានភាពព្រឺរលោងព្រឺថ្លាបាទសម្រាប់សាច់ស្រីដែលគាត់ចូលចិត្តខាត់ស្បែកនេះគឺត្រូវតែម្ដងជាមួយនឹងសាប៊ូនេះបាទជាក់ថាយើងអាចប្រើប្រាស់តាំងពីចុងសក់រហូតចុងជើងតែម្ដងបាទទាំងបុរសទាំងស្ត្រីទាំងក្មេងទាំងចាស់ប្រើបានទាំងអស់បាទអរវត្តផលនេះជាវត្តផលដែលក្រុមហ៊ុនបោះក្រុមហ៊ុនចិនជាក្រុមហ៊ុនបោះសារ៉ូអាមេរិកបាទហើយវត្តផលនេះគឺមានក្រសួងសុខាភិបាលធានាទទួលស្គាល់យ៉ាងត្រឹមត្រូវបាទណាចាប់ដៃបន្តិចក្រុមហ៊ុនបោះគឺមានបាទមានអារម្មណ៍ថាចាំងភីកព្រិកតែម្ដងណាល្អមែនតើក្លិនក៏អូបដែរតែហើយពាក់ព័ន្ធនឹងក្លិននេះគឺបាទក៏អូបឈ្ងុយបាទដែលអត់មានក្លិនឈួលធំអក្រក់ហ្នឹងគឺក៏អូបបាទហើយគឺព្រៀបធៀបមកបាទខុសគ្នាដាច់តែម្ដងបាទបាទរោមវាញ៉ៃញ៉ៃម្ខាងគឺនៅផ្នែកស្អាតម្ខាងគឺភ្លឺរលោងតែម្ដងបាទបាទខុសគ្នាខ្លាំងមែនទែនចាំបងប្អូនចាំរៀនអាសភាពស្បែកភ្លឺរលោងសលក្ខណៈចាំងភ្លឺភ្លែតបាទអាចប្រើមួយនឹងសូវជេដែលជាបន្ទាល់របស់ក្រុមហ៊ុនជេណេសរបស់កម្ពុជាបាទ